ប់បែកមិនទាន់ផ្ទុះសល់ពីសម័យសង្គ្រាមលោកលើកទី2អាឡឺម៉ង់ជម្លៀសប្រជាជនជាង10000នាក់អញ្ញាធរនៅទីក្រុងដូសែលដររបស់ប្រទេសអាឡឺម៉ង់បានស្នើសុំអ្នកស្រុកចំនួន13000នាក់ឲ្យចាក់ចេញពីផ្ទះរបស់ពួកគេជាបណ្ដោះអាសន្នបន្ទាប់ពីក្របបែកសល់ពីសម័យសង្គ្រាមលោកលើកទី2ត្រូវបានរកឃើញនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន AP News នាថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចសារព័ត៌មានអាឡឺម៉ង់បាននិយាយថាប៉ូលីសនិងក្រុមកំចាត់គ្រាប់មីនបានបើកប្រតិបត្តិការពិសេសដើម្បីកំចាត់គ្រាប់បែកមិនទាន់ផ្ទុះមានទម្ងន់1តោនត្រូវបានគេរកឃើញនៅថ្ងៃទី7ទី8ខែសីហាកងពលលុតអគិភ័យបាននិយាយថាគ្រាប់បែកទម្ងន់1តោននេះផលិតដោយសហរដ្ឋអាមេរិកនិងត្រូវបានបង្ផ្ទុះនៅពេលយប់បន្ទាប់ពីវាត្រូវបានរកឃើញក្នុងអំឡុងពេលធ្វើការនៅក្នុងតំបន់ក្បែរសួនសត្វក្រុងរបាយការណ៍នៃការរកឃើញគ្រាប់បែកមិនទាន់ផ្ទុះបន្តលេចឡើងជាបន្តបន្ទាប់ដោយត្រូវបានរកឃើញជាទៀងទាត់នៅតាមការដ្ឋានសំណង់ដែលគ្រាប់បែកទាំងនោះសេសសល់ពីសង្គ្រាមលោកលើកទី2តែកតិននឹងបញ្ហានេះអាជ្ញាធរទីក្រុងដូសែលដូបានបញ្ជាឲ្យប្រជាជនដែលរស់នៅក្បែរទីតាំងគ្រាប់បែកចម្ងាយ500ម៉ែត្រត្រូវជម្លៀសចេញពីតំបន់នោះជាបណ្ដោះអាសន្នខណៈផ្លូវនានាក្នុងតំបន់នោះក៏ត្រូវបានបិទជាបន្តអាសន្នផងដែរក្នុងអំឡុងពេលប្រតិបត្តិការកំទេចគ្រាប់បែកនោះទោះជាយ៉ាងណាក៏ដោយគេនៅតែមិនទាន់ច្បាស់ទេថានៅពេលណាប្រតិបត្តិការនេះត្រូវបានបញ្ចប់ហើយការរត់បន្តឹងនឹងត្រូវបានដកចេញយោងតាមទស្សនាវដ្តី Smithsonian កងទ័ពអាកាសអាមេរិកនិងអង់គ្លេសបានទម្លាក់គ្រាប់បែកចំនួន 2.7 លានតោនលើទ្វីបអឺរ៉ុបដែលពាក់កណ្ដាលនៃចំនួននោះធ្លាក់លើប្រទេសអាឡឺម៉ង់នៅចន្លោះឆ្នាំ1940និងឆ្នាំ1945កាលពីឆ្នាំ2017ការរកឃើញគ្រាប់បែកទម្ងន់ 1.4 តោននៅក្នុងទីក្រុង Frankfurt បានបង្ខំឲ្យមានការជម្លៀសមនុស្ស 65,000 នាក់ហើយនៅខែធ្នូឆ្នាំ2021គ្រាប់បែកសង្គ្រាមលោកលើកទី2បានផ្ទុះនៅការដ្ឋានសំណង់ក្បែរស្ថានីយ៍ទីក្រុង Munich បានធ្វើឲ្យមនុស្ស4នាក់រងរបួសនិងរំខានដល់ចរាចរណ៍ផ្លូវដែកផងដែរសូមអរគុណចំពោះការគាំទ្រ Top News